ទោះបងបាទអឺនេះអាដូចស៊ីនរបស់ TVS បងមានអារម្មណ៍ថាសាកហើយវាចេះតែអត់ចូលថ្មហើយអស់ថ្មទូរស័ព្ទលឿនបងបដូរមករន្ធនេះបងអឺមតម្លៃវា20000ទេបងបាទបងអឺបន្ថែមដោយសាកទូរស័ព្ទបានច្រើនហ្មងបាទថែមអាមាន volt ចេះបានអានេះមាន PD សាក iPhone 2 Quick Charge មួយហើយ Android 3គ្រាប់ហើយតាមដានស្ថានភាពអគុយបងបានទៀត ថែមហ៊ុនសម្រាប់ដោតបង20000រៀលបងចាំអញ្ជើញមកដាក់មកបងបាទនេះបងអឺបន្ទាប់ពីបងប្រុសគាត់ថែមហ៊ុនសាកឲ្យគាត់អាចដាក់ inverter មើលវល់សាកទូរស័ព្ទបានច្រើនគ្រឿងសាកថ្មអត់ខូចទូរស័ព្ទដូចអឺដោយ USB ចាកន្លែងហ៊ុនសម្រាប់ដោតសាកបងតឡើងតែ20000រៀលទេហើយ5នាទីហើយបងបាទអរគុណបងបាទបងអឺសិតតែ TVS មកបន្ថែមចេះបាទបងឯនេះក៏ថែមហ៊ុនសាកដូចគ្នាបង TVS បានបាទហើយអពូខាងនោះក៏ TVS ដែរនោះអត់មានឡែងចតអញ្ចឹងតបញ្ញាគ្នាឈប់បាទជាងទីបងដោយសាកអញ្ចឹងអឺតែ20000រៀលទេថែមឲ្យមានអញ្ចឹងបងអាចសាកបន្ទប់ដូចជាបងចង់ថែម inverter អញ្ចឹងទៅបងបាទបាទ។